បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពីកម្មវិធី Play&Earn ដែលកាលពីថ្ងៃមុនគឺខ្ញុំបានបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីនេះហើយនឹងបង្ហាញបងប្អូនពីរបៀបក្នុងការលេងហ្គេមធ្វើម៉េចឲ្យបានចំនួនកាក់ដែលចំនួនកាក់នេះយើងអាចបដូរទៅជាលុយបាននៅខាងចុងវីដេអូគឺខ្ញុំនឹងបង្ហាញបងប្អូនម្ដងទៀតពីការលេងហ្គេមនៅក្នុងកម្មវិធី Play&Earn នេះបាទឥឡូវគឺខ្ញុំចង់បង្ហាញបងប្អូនពីការដកលុយចេញពីកម្មវិធីហ្នឹងបាទហើយបងប្អូនក៏អាចមើលបានបាទនេះគឺជាចំនួនកាក់ដែលខ្ញុំមានគឺមាន 8147 កាក់ដែលកាក់នេះគឺយើងអាចដូរទៅជាលុយបានហើយកម្មវិធីនេះគឺយើងអាចដកលុយបានចាប់ពី29សេនឡើងទៅអូខេអញ្ចឹងដើម្បីធ្វើការដកលុយនេះទី1គឺបងប្អូនត្រូវចុចនៅត្រង់កន្លែងនេះណានេះបងប្អូនរាប់ពីឆ្វេងមកស្ដាំគឺអាទី3នេះណានៅត្រង់កន្លែងនេះបាទអញ្ចឹងនៅពេលដែលបងប្អូនចុចមកដល់គឺបងប្អូននឹងឃើញបាទទម្រង់បែបនេះហើយនេះគឺគេប្រាប់ថា119កាក់បាទយើងអាចដូរទៅជាទឹកប្រាក់ទៅគឺស្មើនឹង1សេនបាទ1សេនអញ្ចឹងដើម្បីបាទដូរកាក់ទៅជាលុយបងប្អូនចុចនេះកន្លែង convert ណាបាទបងប្អូនដែលចុចកន្លែង convert នឹងមកអញ្ចឹងគឺនៅពេលដែលបងប្អូនចុចកន្លែង convert គឺបងប្អូនត្រូវចុចពាក្យថា grade បាទគឺមានន័យថាយើង convert ម្ដងបានតែ1សេនទេបាទអញ្ចឹងយើងត្រូវតែ convert ឲ្យអស់ចំនួនកាក់ដែលយើងមានណាបាទអញ្ចឹងឥឡូវយើងចុច grade មកបាទនៅពេលដែលបងប្អូនចុច grade ហើយនេះត្រង់កន្លែងនេះគឺឃើញ1សេនបាទ1សេនហើយចំនួនកាក់របស់យើងក៏ថយចុះដែរអញ្ចឹងខ្ញុំសូមធ្វើការបាទខ្ញុំសូមធ្វើការ convert ឲ្យអស់ចំនួនកាក់នឹងសិនបាទបន្ទាប់មកគឺខ្ញុំនឹងបង្ហាញបងប្អូនបន្តទៀតបាទឥឡូវនេះគឺខ្ញុំបានធ្វើការconvert បាទកាក់នេះទៅជាលុយអស់ហើយដែលស្មើនឹងទឹកប្រាក់គឺ68សេនអញ្ចឹងគឺយើងអាចធ្វើការដកទឹកប្រាក់នឹងបានបាទអញ្ចឹងដើម្បីធ្វើការដកទឹកប្រាក់នេះបាទបងប្អូនត្រូវចុចពាក្យថា withdraw បាទបងប្អូនត្រូវចុចពាក្យថា withdraw អញ្ចឹងមកដល់ត្រង់កន្លែងនេះបាទបងប្អូនត្រូវកលេចមើលទៅខាងលើសិនបាទត្រង់កន្លែង withdraw នេះគឺបងប្អូននឹងឃើញពាក្យថា revolut អញ្ចឹងបងប្អូនត្រូវតែដូរបាទទៅយក PayPal វិញបាទអញ្ចឹងបងប្អូនទៅចុចនេះត្រង់កន្លែងសញ្ញាព្រួយហ្នឹងបាទបងប្អូននឹងឃើញ PayPal ដែលស្ថិតនៅខាងក្រោមបាទអញ្ចឹងបងប្អូនទៅចុចលើ PayPal ហ្នឹងវិញបាទបងប្អូនទៅចុចលើ PayPal ហ្នឹងដើម្បីឲ្យវាចេញជា PayPal បែបនេះណាបាទអញ្ចឹងបន្តមកទៀតគឺបងប្អូនត្រូវនេះត្រង់កន្លែង send to ណាបាទត្រង់កន្លែង send to នេះគឺបងប្អូនត្រូវតែបំពេញនៅ email PayPal របស់បងប្អូនបាទអញ្ចឹងបងប្អូនត្រូវតែមាន email PayPal បាទអញ្ចឹងបងប្អូនត្រូវតែបំពេញ email PayPal របស់បងប្អូនមកហើយខាងក្រោមនេះគឺគេប្រាប់ហើយថាចំនួនទឹកប្រាក់ដែលបងប្អូនអាចដកបាទទាបបំផុតហ្នឹងគឺ29សេនអញ្ចឹងបើទឹកប្រាក់របស់យើងលើសពី29សេនគឺយើងអាចដកបានបាទអូខេអញ្ចឹងឥឡូវបងប្អូនត្រូវតែបំពេញនេះត្រង់កន្លែង email នេះបាទដាក់ email PayPal មកបាទអញ្ចឹងខ្ញុំបានបំពេញនៅ email PayPal របស់ខ្ញុំរួចហើយក្រោយពីយើងបានធ្វើការបំពេញរួចរាល់អស់ហើយបាទបងប្អូនត្រូវចុចពាក្យថា withdraw បាទបងប្អូនទៅចុចពាក្យថា withdraw បាទចុច withdraw នឹងមកបាទអញ្ចឹងនៅពេលដែលបងប្អូនចុច withdraw ហើយបាទបងប្អូនត្រូវត្រួតពិនិត្យមើល email PayPal របស់បងប្អូនឲ្យច្បាស់ណាកែលោបងប្អូនបំពេញទៅខុសនៅត្រង់កន្លែងណាមួយអីចឹងទៅបាទបន្ទាប់មកបងប្អូនទៅចុច yes បាទបងប្អូនទៅចុច yes មកអញ្ចឹងបន្តមកនេះគឺ you have successfully made a withdraw request មានន័យថាយើងបានធ្វើការស្នើសុំដកលុយហ្នឹងបាទជោគជ័យហើយបាទហើយសារក៏វាបានផ្ញើមកឲ្យដែរគឺយើងបានធ្វើការដកលុយហ្នឹងគឺជោគជ័យហើយបាទគឺចំនួនទឹកប្រាក់68សេនបាទដូច្នេះបងប្អូនចុច grade មក
បាទចុច create មកអូខេអញ្ចឹងក្រោយពីបងប្អូនចុច create រួចហើយបាទនៅត្រង់កន្លែងនេះគឺបាទវាអត់តន់គ្រីសឲ្យយើងទេបាទដោយសារតែវាគ្រីសតតែលុយហ្នឹងវាធ្លាក់ចូលក្នុង PayPal របស់យើងណាបាទតតែវាធ្លាក់ចូលនៅក្នុង PayPal របស់យើងអញ្ចឹងយើងត្រូវតែចូលទៅមើល email ដែលវាបានផ្ញើមកឲ្យបាទអញ្ចឹងយើងត្រូវចូល check មើល email របស់យើងមកបាទឥឡូវខ្ញុំសូមចូល check មើល email បាទនេះគឺជា email ដែលវាបានផ្ញើមកឲ្យយើងសូមបញ្ជាក់បន្តិចណាគឺបងប្អូនអាចរងចាំប្រហែលជា5នាទីឬក៏ទៅ10នាទីនិយាយរួមទៅគឺខ្ញុំនិយាយថាឲ្យយូរចុះបាទ10នាទីគឺវានឹងផ្ញើលុយហ្នឹងមកឲ្យយើងហើយបាទអញ្ចឹងបងប្អូនអាចចុចមើលនៅត្រង់កន្លែងហ្នឹងបានបាទកាលណាវាផ្ញើចូលក្នុង email របស់យើងបាទអញ្ចឹងបងប្អូនអាចចុចមើលបានបាទអញ្ចឹងនេះគឺ email ដែលគេបានផ្ញើមកឲ្យយើងបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានគឺ68សេនបាទ68សេនអញ្ចឹងបាទនេះគឺឈ្មោះនៃកម្មវិធីគឺ Play&Earn បាទ Play&Earn អញ្ចឹងកម្មវិធីនេះគឺយើងដកលុយភ្លាមគឺយើងទទួលបាន plate តែម្ដងបាទគឺអត់រងចាំយូរទេបាទកម្មវិធីផ្សេងគឺរងចាំយូរបាទចំណែកកម្មវិធីនេះគឺកាលណាយើងដកភ្លាមគឺយើងនឹងទទួលលុយបានភ្លាមហើយនៅពេលដែលបងប្អូនទទួលលុយនឹងភ្លាមបាទនៅត្រង់កន្លែងមិញនេះគឺវានឹងគ្រីសឲ្យយើងតែម្ដងបាទវានឹងគ្រីសឲ្យយើងតែម្ដងបាទអញ្ចឹងគឺកម្មវិធី Play&Earn នេះគឺងាយស្រួលក្នុងការដកលុយមែនទែនឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីបាទរបៀបក្នុងការលេងហ្គេមបន្ថែមទៀតពាក់ព័ន្ធទៅនឹងការរកលុយជាមួយនឹងកម្មវិធី Play&Earn នេះបាទអញ្ចឹងយើងចូលទៅលើកម្មវិធីនឹងមកហើយ link ចុះឈ្មោះបាទ link ចុះឈ្មោះបាទរកលុយឬក៏ link download នៃកម្មវិធីនេះបងប្អូនអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំទៅបាទគឺខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូនចុចនៅលើ link ហ្នឹងទៅដើម្បីធ្វើការ download នៅកម្មវិធីបាទ Play&Earn នេះបាទអញ្ចឹងហើយនេះគឺខ្ញុំដកទៅចំនួនទឹកប្រាក់របស់ខ្ញុំគឺនៅសល់ត្រឹមតែ00ទេអូខេឥឡូវយើងនិយាយពីការលេងហ្គេមវិញអញ្ចឹងបងប្អូននេះចុចនៅត្រង់កន្លែងនេះបាទហើយហ្គេមដែលខ្ញុំចូលចិត្តលេងជាងគេនេះគឺហ្គេមមួយនេះណាគឺហ្គេមមួយនេះគឺហ្គេមវាយពេទ្យប៉ោងបាទដែលយើងវាយកុំឲ្យប៉ះចំក្របបែកហើយខាងលើនេះគឺជាចំនួនកាក់ free ដែលបងប្អូនចូលលេងរាល់ថ្ងៃទៅបាទគឺបងប្អូនអាចទទួលបាននៅចំនួនកាក់ free ផងដែរបាទហើយប្រអប់នេះក៏បងប្អូនទទួលបាន free ផងដែរបាទអញ្ចឹងយើងចុចលើវាមកគឺយើងនឹងទទួលបាននៅចំនួនកាក់ free ផងដែរហើយហ្គេមនៅក្នុងនេះគឺមានច្រើនណាបងប្អូនមានបាទគឺមាន3នេះ1នេះ2ហើយនេះមួយទៀតគឺ3បាទចំណែកឯខាងនេះវិញគឺអានឹងពាក់ព័ន្ធទៅនឹងការណែនាំមិត្តបាទបើសិនជាបងប្អូនមានស្គាល់មិត្តភ័ក្តិច្រើនបងប្អូនអាចណែនាំគាត់បានតាមរយៈ Messenger ក៏បាន Telegram ក៏បានឬក៏ Facebook ក៏បានដែរគឺអត់បញ្ហាទេឲ្យតែបងប្អូនស្គាល់ណាបងប្អូនអាចយក link របស់បងប្អូនទៅណែនាំមិត្តភ័ក្តិបានដោយបងប្អូនចុចកន្លែង start នឹងមកបាទហើយបន្តមកបងប្អូននេះចុចពាក្យថា copy link ក៏បានឬក៏បងប្អូនអាច share ក៏បានបាទចុច share ទៅបាទគឺបងប្អូនអាច share ចូលនៅក្នុងនេះបាទ Facebook Messenger ឬក៏ Telegram អីចឹងទៅណាបាទអូខេឥឡូវខ្ញុំក៏លេខមកការលេងហ្គេមវិញបាទហ្គេមនេះគឺពាក់ព័ន្ធទៅនឹងការហ្គេមលេងហ្គេមវាយពេទ្យប៉ោងបាទអញ្ចឹងយើងចុច start មកដើម្បីលេងហ្គេមហ្នឹងហើយហ្គេមនេះគឺប្រើពេល30វិនាទីហើយបងប្អូនត្រូវតែចុចលើពេទ្យប៉ោងដែលពេទ្យប៉ោងនោះគឺធ្វើម៉េចយើងឲ្យយើងចុចកុំឲ្យប៉ះចំរូបក្របបែកបាទយើងចុចទៅលើតែពេទ្យប៉ោងណាដែលអត់មានក្របបែកហើយ30ពេទ្យប៉ោងវាយបាន30ពេទ្យប៉ោងគឺបងប្អូននឹងឈ្នះក្នុងរយៈពេល30វិនាទីបាទឥឡូវនេះគឺខ្ញុំវាយបាន30ពេទ្យប៉ោងហើយបាទក្នុងរយៈពេលអត់ដល់30វិនាទីផងបាទអញ្ចឹងយើងចុច OK បាទចុច OK ដើម្បីបាទទទួលបាននៅចំនួនកាក់បាទគឺបាន3កាក់ផងដែរបើសិនជាបងប្អូនចង់លេងបន្តទៀតយើងចុចពាក្យថា try again បាទបើសិនជាយើងអត់ចង់ទេបងប្អូនចុច back ណាបងប្អូនចុច back ហើយចំពោះហ្គេមនេះ
បាទរៀងពិបាកលេងតិចបងប្អូនអាចសិក្សាស្វែងយល់លេងបន្ថែមទៀតទៅដោយសារតែខ្ញុំអត់សូវចូលចិត្តលេងក៏អញ្ចឹងខ្ញុំគ្រាន់តែប្រាប់បងប្អូនទេបាទហើយហ្គេមហ្នឹងគឺបងប្អូនអាចសិក្សាបន្ថែមចំពោះហ្គេមមួយនេះគឺពាក់ព័ន្ធទៅនឹងការចងចាំគឺរបៀបក្នុងការរៀបរូបបាទអញ្ចឹងបងប្អូនគេឲ្យពេលបងប្អូន1នាទីដើម្បីធ្វើការរៀបរូបទៅតាមរូបដែលគេបានឲ្យមកបាទអញ្ចឹងបើសិនជាបងប្អូនប៉ាកែចងចាំបងប្អូនរៀបរូបត្រូវទៅគឺបងប្អូននឹងឈ្នះបាននៅចំនួនកាក់នឹងហើយបាទអញ្ចឹងគឺនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសម្រាប់បង្ហាញដល់បងប្អូនបាទដូចដែលខ្ញុំបានប្រាប់អញ្ចឹងបងប្អូនអាចសិក្សាស្វែងយល់បន្ថែមពីរបៀបក្នុងការលេងហ្គេមទាំងអស់ហ្នឹងណាអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមតែប៉ុណ្្នេះចុះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ